នៅព្រឹកថ្ងៃទី 28 ខែកញ្ញាឆ្នាំ 2020រដ្ឋបាលខេត្តពោធិ៍សាត់បានបើកកិច្ចប្រជុំដោះស្រាយការរំដោះទឹកចំនួនទឹកភ្លៀងដែលនៅក្នុងភូមិសាស្ត្រសំខាន់ៗនៅមួយចំនួនក្នុងខេត្តពោធិ៍សាត់ក្រុមអធិបតីភិបឯកឧត្តមទុននិងអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់មានការអញ្ជើញចូលរួមពីលោកលោកស្រីអភិបាលរងខេត្តមន្ត្រីជំនាញពាក់ព័ន្ធក្រុមហ៊ុនសាំងសុងផ្លូវវាងក្រុងនិងក្រុមហ៊ុនសាំងសុងអាងប្រតិក
ក្រៅបឹងទន្លេសាបជាកន្លែងអាចស្តុកទឹកដែលជាតំបន់ទាបជាងគេទី2តំបន់ទំនាបកណ្ដាលជាទីប្រជុំជនស្រុកក្រុងនេះតែម្ដងទី3តំបន់ខ្ពស់នៅប៉ែកខាងលើគឺស្រុកភ្នំក្រវ៉ាញនិងស្រុកវាលវែងភាគច្រើនហានិភ័យនៅពេលដែលមានឥទ្ធិពលព្យុះនិងភ្លៀងខ្លាំងម្ដងម្ដងគឺវារុញច្រានពីខាងលើចុះមកផ្លូវវាងក្រុងប្រវែង 1 ខុសត្រូវគ្រប់បណ្ដាស្រុកម៉ានប៉ុន្តែពេលដែលមានរងនៅឥទ្ធិពលព្យុះនិងទឹកជំនន់នៅប៉ែកខាងលើចម្ងាយផ្លូវដល់1គីឡូម៉ែត្រនេះសុទ្ធសឹងជាផ្លូវទឹកទាំងអស់អាយដាមសូមអោយមន្ត្រីធនធានទឹកនិងអតីតយុមមន្ត្រីសាធារណការនិងដឹកជញ្ជូនអាជ្ញាធរក្រុងស្រុកនិងក្រុមហ៊ុនសាងសង់ផ្លូវវាងក្រុងទាំងអស់ត្រូវធ្វើយ៉ាងណាចុះពិនិត្យជាក់ស្ដែងនៅទីតាំងដែលត្រូវបើកបុកទឹកដើម្បីរំដោះទឹកដែលកំ
ែលមានបញ្ហាប្រឈមនានានិងមានជីវភាពខ្វះខាតខ្លាំងបានសូមចូលជួបឯកឧត្តមអភិបាលខេត្តពោធិ៍សាត់ដើម្បីសូមឲ្យជួយដោះស្រាយជូនពួកគាត់ឃ្លាតក្នុងឱកាសនោះឯកឧត្តមក៏បានដោះស្រាយជូនពួកគាត់ផ្ដល់នូវអង្គការនិងថវិកាមួយចំនួនផងដែរ